បាទហ្នឹងហើយបាទជម្រាបសួរបាទក៏ដូចសួស្តីទៅកាន់ពុកម៉ែបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់កៅតម្រុយបាទនៅក្នុងថ្ងៃទី10ខែ11ឆ្នាំ2025ណាបាទតោះពុកម៉ែបងបាទមុននឹងជិះដល់កៅតម្រុយថ្ងៃថ្មីមានសូមចិត្តពុកម៉ែបងយើងបាទជួយឲ្យមេដៃបាទ Subscribe បាទសញ្ញារូបបណ្ដឹងម្នាក់មួយម្នាក់មួយផងបាទដើម្បីជាកម្លាំងចិត្តបាទដូចជាការលើកទឹកចិត្តបាទក្នុងការឲ្យលេខតម្រុយចាក់ជូនពុកម៉ែបងយើងហើយលេខតម្រុយថ្ងៃហ្នឹងដែរបាទគឺយើងមានលេខតូចលេខធំក៏ដូចជាអូសខ្ទង់ណាបាទពុកម៉ែបងយើង ចង់បានពុកម៉ែបងប្អូនអាចមើលក្នុងវីដេអូនេះបានណាបាទតោះឥឡូវយើងទៅយកនៅអាពីរលេខទាំងអស់គ្នាបាទតោះអំពុំមីយើងដែលមើលហើយកុំភ្លេចបាទជួយឲ្យមេជើងមេដៃម្នាក់មួយម្នាក់មួយផងបាទជាការលើកទឹកចិត្តណាពុកម៉ែបងប្អូនបាទតោះអាពីរលេខមានដាក់នៅខាងលើហ្នឹងឯងពុកម៉ែបងប្អូនយើងអាចមើលបានបាទមាន41បាទ65 89 77ហើយសម្រាប់ពីរលេខហ្នឹងដែរគឺយើងមិនបាច់គុណទេពុកម៉ែបងប្អូនបាទយើងមិនបាច់គុណអាពីរលេខហ្នឹងទេបាទបើយើងគុណគឺយើងគុណអា3លេខតោះឥឡូវយើងទៅយកអា3លេខទាំងអស់គ្នាបាទតោះសម្រាប់3លេខហ្នឹងដែរបាទគឺមាន352 786ណាបាទតោះ3លេខហ្នឹងគឺយើងចាក់គុណពុកម៉ែបងប្អូនបាទមានតែភាគរយចូលច្រើនបាទពុកម៉ែបងប្អូនយើងអត់គុណទេអត់មានភាគរយចូលច្រើនទេពុកម៉ែបងប្អូនបាទតោះសម្រាប់ពុកម៉ែបងប្អូនយើងដែលពេញចិត្តការតម្រុយបើមានបាទកុំភ្លេចជួយឲ្យមេដៃបាទ Subscribe បាទសញ្ញារូបកណ្ដឹងម្នាក់មួយម្នាក់មួយផងបាទជួយឲ្យមេដៃបានច្រើនច្រើនណាស់ណាពុកម៉ែបងប្អូនបាទតោះសម្រាប់ខ្ទង់អូសហ្នឹងក៏មានមានដែរពុកម៉ែបងប្អូនបាទខ្ទង់អូសហ្នឹងគឺមានមានអូសខ្ទង់ចិត្តក៏ដូចជាអូសខ្ទង់30បាទតោះអញ្ចឹងពុកម៉ែបងប្អូនយើងចង់លេងអូសខ្ទង់អីបាទពុកម៉ែបងប្អូនយើងអាចអូសខ្ទង់បានហើយសម្រាប់ម៉ោងបាទឬក៏ពេលវេលាដែលយើងលេងគឺយើងលេងម៉ោង4បាទគឺយើងលេងម៉ោង4កន្លះល្ងាចនិងម៉ោង6កន្លះល្ងាចឆ្នាំយន្តណាពុកម៉ែបងប្អូនបាទបាទគឺយើងលេងឆ្នាំយន្តតោះមានជនប៉យហេងពុកម៉ែបងប្អូនបាទត្រូវត្រូវបាទត្រូវត្រូវទាំងអស់គ្នាផងដែរបាទអរគុណច្រើនជម្រាបលាពុកម៉ែបងប្អូនបាទវិលត្រឡប់ជួបគ្នាក្នុងវីដេអូក្រោយៗទៀតបាទ។